Cambodia's Got Talent រដូវកាលទី2វគ្គចាច់ហាត់ដូនបាទអរគុណអរគុណខ្ញុំហៅឈ្មោះដើម្បីទៅស្ដាប់លទ្ធផលពីគណៈកម្មការណាតោះក្រុមពន្លកថ្មីក្រុមចំបៃសតោះក្រុមគ្រឹះតារាតោះអូនប្រុសពេលនេះតែខ្ញុំមានអារម្មណ៍ភ័យហើយខ្ញុំនៅសង្ឃឹមថាជួបទៅវគ្គបន្តទៀតការសប្បាយចិត្តនឹងការរីករាយនៅតែមាននៅក្នុងក្រុមចំបៃសពួកយើងជឿជាក់ថាពួកយើងអាចចូលទៅវគ្គ live show ខ្ញុំនឹងតស៊ូបន្តទៀតជាមួយនឹងប៉ារបស់ខ្ញុំដើម្បីពិឡើងវគ្គ live show ថ្ងៃនេះច្រើនក្រុមបាទចូលមកដល់វគ្គនេះគឺបានន័យថាវគ្គ charge cut down ណាហើយមើលក្រុមខាងនេះគឺក្រុមចំបៃសបាទខាងនេះពាក់លឿងមែនតែចំបៃសទេលោកថ្មីបាទហើយខាងនោះខាងអូនបាទបាទគ្រីស្ណារ៉ាណាគ្រីស្សាវ៉ាហ្នឹងហើយណាគ្រីអីគេគ្រីស្ណារ៉ាគេគេត្រូវមកគេត្រូវគ្រីស្សាវ៉ាឯណាអូខេហើយខាងនេះលីសឡុងបន្តែគុំខ្មែរក្បាច់គុនមកគុំខ្មែរផងតែឥឡូវផងលំបីឈ្មោះនេះខាងបរិញ្ញខ្ញុំចង់រៀនមួយណាខាងហ្នឹងខំអត់ឡើយណាសង្ឃឹម 50% ហើយមិនមែនលោកគ្រូសង្ឃឹមទីមិនគ្រូហើយលោកគ្រូសង្ឃឹមទីចុះកូនសោះសង្ឃឹមបានទេគេឥឡូវឡើង 80% អាខំជិះលោកគ្រូហើយចុះណា100 100 100មកអាចចាំបៃស50%ចាញ់គេមក50%គ្រីស្ណារ៉ាក៏បាន200 50% ជួយពរគ្នាណាគេជួយពរជួយគ្នាណាអរគុណសុំជួយសុំជួយគេជោគជ័យជោគជ័យអរហូតមួយយេអត់ទេភ័យទេអត់ភ័យទេអឺណាសុខសប្បាយអរគ្នាណាអូខេការចាប់អារម្មណ៍រាត្រីនេះអូយលឿនលឿនអំបាច់វើនវាយច្រើនទេអេខ្ញុំត្រូវការមកស្ដាយស្ដាយគ្នាទីប្រសលមានមកស្ដាយអរគុណដល់បងប្អូនក្រុមរបាំសាសម័យនេះបាទអរគុណបងប្អូនដែលបានបង្កើតច្នៃប្រឌិតបានល្អក៏ប៉ុន្តែចំណុចខ្លះខ្ញុំគណៈកម្មការទាំង4នាក់ក៏ក្រញាញ់ខួរការស្ដាយការស្នោះការអាណិតមានក៏ប៉ុន្តែធ្វើម៉េចកាត់ចិត្តបន្តាច់កាត់សាច់មិនបានតែចំណាយបងប្អូនក្មួយរបាំកីឡាណាបាទកម្ពុជាបានបញ្ចេញទេពកោសលយ៉ាងល្អអរណាហើយប្រឹងប្រែងណាបាទទឹកមុខសម្លៀកបំពាក់សម្ដែងគឺថាមានការមួយធ្វើឲ្យទស្សនិកជនយើងសប្បាយរីករាយក៏ដូចជាការគ្រប់គ្រងយ៉ាងពេញទំហឹងតែស្ដាយម្យ៉ាងហើយកូនកូនដែលខាងរបាំបាទសហព័ន្ធកីឡារបស់កម្ពុជាបាទសរសើរណាស់ដែលមកស្រុកខ្មែរយើងមានមួយ
បាទទឹកមុខក៏ល្អសម្រាប់បំពែកក៏ស្អាតធ្វើឲ្យទស្សនិកជនយើងតាក់អារម្មណ៍បានហើយបងអូនញញឹមមកជាប្រិយភាពណាស់ល្អប៉ុន្តែកោសោកស្ដាយមួយតែប៉ុណ្្នឹងទេបាទហើយបងអូនសៀហេងឡើងមកទីមកអូនបានបញ្យលធ្វើឲ្យកម្មវិធីនេះមានភាពប្រក្រើកទាំងចាច់ទាំង4គូសบายចិត្តកុំជឿបាទនិយាយប្រាប់មីងថាក្មួយឯងហ្នឹងបំបាក់មុខលើឆាកថាខឹងណាប្រាប់មីងថាអញ្ចឹងបាទហើយប្អូនបានបញ្ចេញនៅកាយវិការលីស៊ីឡុងផងបញ្យលនៅអក្រាភិរុទ្ធផងអសរសាស្ត្រទៀតអូនធ្វើនេះឲ្យពិភពលោកទទួលស្គាល់ក៏ប៉ុន្តែចំណុចផងអូនគួរឲ្យសោកស្ដាយណាស់មែនមិនគួរចឹងសោះនោះគួរឲ្យសោកស្ដាយបងអូនស្ដាយគេនិយាយតែស្ដាយតែគេតែខ្លួនឯងស្ដាយអីដែរគួរបងអូនប្រុសទៅប្រាប់អពុកម្ដាយមីងមាទាំងអស់កាត់ចិត្តទៅណាត់ប្រាប់ប្រពន្ធម្ដាយប្អូនមីងមាបងប្អូនទាំងអស់សាច់សាវលហិតក្មួយសៀហេងថាក្មួយបានទៅវគ្គ live show អូខេជើញបានតាសិហេងមួយចុះបីក្រុមទៀតមិនក្រុមទៀតនោះគូអាយអណិតអូលោកគ្រូបាយហើយបាយអូយលោកគ្រូគូបាយហើយគ្រូទៅតមកអញ្ចឹងគ្រូចុះមកហើយចុះមកណាចុះមកលោកគ្រូចុះមកណាយេអូខេចូលរួមអបអរសាទរគូក្មេងបាយចិត្តអត់បាយចិត្តអត់បាយចិត្តចឹងស៊ូស៊ូបន្តទៀតណាស៊ូស៊ូទៅកាត់វគ្គ live show ខណៈពេលឈៀងហេងបានបន្តទៅវគ្គ live show វារឹតតែជួយក្រុមផ្សេងទៀតច្របូកច្របល់កាន់តែខ្លាំងយ៉ាងណាទស្សនាការសម្រេចចិត្តរបស់គណៈកម្មការជាបន្តគួរឲ្យខ្លោចផ្សាណិតណាស់បើកភ្នែកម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 កហាក់បីដូចត្រីឈ្លក់ទឹកតែបងអូនកុំសោកស្ដាយក្នុងការចាញ់ឲ្យសោះអូនមានទៀបក៏សល់ប៉ុណ្ណេះអូនកុំសោកស្ដាយការចាញ់គណៈកម្មការទាំង4នាក់បានប្រញាញ់ឃួរឈ្លោះប្រកែកគ្នាយ៉ាងពេញទំហឹងដើម្បីជ្រើសរើសយកក្រុមណាដើម្បីពាក់ឡើងវគ្គឡាយសូក៏ប៉ុន្តែអូនគាត់ទាំង3ក្រុមធ្វើឲ្យទស្សនិកជនយើងតែវិលទៅមិត្តភូមិឬគេហាក់ឋានដើម្បីប្រាប់គាត់ថាបងអូនតែ3ក្រុមនេះនឹងឡើងវគ្គឡាយសូបន្តអរគុណអ
អរគុណយកបាត់ហើយយកបាត់សូមមួយមួយទាំងអស់គ្នាខំប្រឹងប្រែងទាំងអស់គ្នាណាខំទៀតព្រោះយើងត្រូវរកអីប្លែកប្លែកទៀតដើម្បីទៅវគ្គ live show សម្រាប់វគ្គ live show សម្រាប់ពួកបងក៏ពួកពូទាំងអស់គ្នាឡើងមានពេលនៅក្នុងការឲ្យបន្ទុកទៀតហើយអញ្ចឹងឱកាសបងប្អូនគឺខំតែខំប្រឹងប្រែងហើយទស្សនិកជនគាត់មើលទៅតែគាត់ពេញចិត្តណាស់ណាគាត់ vote ឲ្យបងប្អូននឹងទទួលលទ្ធផលដើម្បីបន្តតទៀតណាជាប់នឹងជ័យលំជ័យពីអូខេប្រឹងប្រែងទាំងអស់គ្នាឬអត់អូខេអរគុណអូខេបាយស៊ូស៊ូស៊ូអូយហើយហើយចង់រៀននោមទៀតអត់មកអស់ហើយមកមកចុងអស់មិញគ្រូគេជាប់ក្រុមក្រុមបន្លំស្អីបែរតែមើងនេះគឺគ្រីស្ណារ៉ាណាយកមកខាងមុខឡើយឡើយសួរបន្លំថ្មីមួយជាប់នឹងយំហ៎ជាប់ដល់ធ្លាក់មួយជាប់ជាប់អាចចុះឥឡូវគ្រីស្អរ៉ាជាប់ឲ្យធ្លាក់មើលប្រាប់បងទាំងជួហើយចឹងបីសជួនេះជួបបង20ដែរនេះចឹងហូតទាំងអស់គ្នាវ៉ៃយេអូអបអរសាទរជួបជ័យទាំងអស់គ្នាណា live show ដល់ហើយសម្រាប់ live show ខំប្រឹងព្យាយាមតាមទៀតមកណាអូខេសួស្ដីអរគុណអូខេសួស្ដីអរគុណចា Cambodia's Got Talent រដូវកាលទី2វគ្គចាច់ហាត់ដូនសូមអរគុណរកការទស្សនារបស់បងប្អូនសូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ